ផ្ទះយើងវិញណាកូនកូនអើយ កូនឃ្លាតឆ្ងាយស្រុក ឆ្ងាយស្រែ ឆ្ងាយពុក ឆ្ងាយម៉ែ ឆ្ងាយផ្ទះសម្បែង ទៅនៅកណ្ដោយកណ្ដែង ឯកាតែម្នាក់ឯង កូនប្រកាសជាពិបាក ហើយមើលទៅ ព្រោះតែដើម្បីអនាគត មានជីវិតឧត្តមឧត្តម ទើបកូនត្រូវតស៊ូ បើកូនតស៊ូទៅមុខមិនរួចទី កូនមកផ្ទះយើងវិញមកណាកូនណា ពុកម៉ែនៅរងចាំទទួលកូនគ្រប់ពេលវេលា កូនហត់ហើយ កូនសម្រាកខ្លះទៅ កុំខំប្រឹងពេកអី ត្រូវថែសុខភាពខ្លួនឯងផង កូនត្រូវញ៉ាំឲ្យបានគ្រប់គ្រាន់ ចូលគេងឲ្យបានទៀងទាត់ កុំគិតអីច្រើន ពុកម៉ែនៅឯស្រុកមិនអីទេ កូនកុំបារម្ភអី មើលថែខ្លួនឯងឲ្យតែល្អទៅបានហើយណាកូនណា ពីកូនឈឺ កូនត្រូវរកថ្នាំមកលាប ពេលកូនមានបញ្ហាអ្វីក៏ដោយ កូនត្រូវរកអ្នកណាមួយឲ្យជួយដោះស្រាយ បើកូនមានអារម្មណ៍ថាខ្លួនឯងកំសត់ ឯកា ឬក៏មានសម្ពាធក្នុងការសិក្សា ឬការងារ កូនមកសម្រាកនៅផ្ទះយើងមក ម៉ែនឹងមើលថែកូន ផ្ទះរបស់យើងចាំស្វាគមន៍កូនជានិច្ច កូនកុំភ្លេចណា ថាកូនមានផ្ទះ មានគ្រួសារ មានពុក មានម៉ែ ចាំផ្ដល់កម្លាំងចិត្តឲ្យកូនគ្រប់ពេល រឹងមាំណាស់កូនណា ម៉ែបារម្ភពីកូន កន្លែងដែលកូនរស់នៅមិនល្អ ធ្វើឲ្យកូនពិបាក រស់នៅមិនសុខស្រួល មនុស្សជុំវិញខ្លួនសុទ្ធតែមនុស្សអាក្រក់ ធ្វើបាបកូន មនុស្សដែលកូនស្រឡាញ់ក្បត់ចិត្តកូន ឬក៏កន្លែងការងារមានបញ្ហាធ្វើឲ្យកូនកើតទុក្ខ stress ក្នុងចិត្ត ពិបាកធ្វើការ សូមកូនមកផ្ទះយើងវិញមកណា ព្រោះផ្ទះយើងជាកន្លែងដ៏កក់ក្ដៅបំផុតសម្រាប់កូន ផ្ទះតូចក្តី ធំក្តី ទាបក្តី ខ្ពស់ក្តី ផ្ទះថ្មក្តី ផ្ទះឈើក្តី ឬផ្ទះបាំងស្លឹកក្តី ក៏នៅតែជាកន្លែងកក់ក្ដៅសម្រាប់កូន ព្រោះផ្ទះយើងមានពុកម៉ែចាំថែកូន កូនស្អាតណាស់ កូនជាទីស្រឡាញ់ កុំអន់ចិត្តព្រោះតែកូនគិតថាខ្លួនឯងមិនស្អាត រាងមិនសូវខ្ពស់ សម្បុរមិនសូវស ហើយកូនកុំអន់ចិត្តព្រោះតែមិនមានអ្នកណាចាប់អារម្មណ៍លើរូបកូន ឬមិនមានអ្នកណាគេប៉ែតតីកូន គេចេះតែមើលរំលងកូន តាមការពិតកូនស្អាតណាស់ គ្រាន់តែអ្នកទាំងអស់នោះមើលមិនឃើញភាពស្អាតរបស់កូនតែប៉ុណ្ណោះ តែសម្រាប់ម៉ែ កូនរបស់ម៉ែគឺស្អាតគ្រប់ពេលវេលា គឺស្អាតគ្រប់យ៉ាងទាំងអស់ អ្នកណាថាកូនអាក្រក់ ការពិតកូនមិនអាក្រក់ទេ កូនល្អណាស់ គឺកូនមានចិត្តល្អ អ្នកណាថាកូនទាប ការពិតកូនមិនទាបទេ កូនខ្ពស់ណាស់ គឺខ្ពស់ដោយចរិយាមាយាទថ្លៃថ្នូរ អ្នកណាថាកូនខ្មៅ គឺកូនមិនខ្មៅទេ កូនសណាស់ គឺសព្រោះកូនមានសប្បុរសធម៌ សិលធម៌ និងសុជីវធម៌ ពាក្យចាស់លោកថា អាក្រក់អាក្រក់ចុះឲ្យតែល្អ ក្រក្រចុះឲ្យតែមាន ចង្អៀតចង្អៀតចុះផ្ទះ កុំឲ្យតែចង្អៀតចិត្ត អាក្រក់អាក្រក់ចុះរូប កុំឲ្យតែចិត្តអាក្រក់ ខ្មៅចុះស្បែក កុំឲ្យតែខ្មៅចិត្ត កូនរបស់ម៉ែមើលពីខាងក្រៅមានសម្បុរស្រអាប់ មិនស មិនស្អាត មិនខ្ពស់ ក៏ពិតមែនតែខាងក្នុងរបស់កូនគឺស្អាតខ្លាំងណាស់តែភាពស្អាតនេះមិនមែនមើលឃើញដោយភ្នែកមិនមែនមើលឃើញដោយកែវភ្នែកបានឡើយតតែសម្លឹងមើលដោយបេះដូងទើបឃើញតែកូនយករូបស្អាតមកធ្វើអីបើចិត្តកូនខ្មៅកខ្វក់មិនស្អាតមិនល្អផងនឹងនឹងបានប្រយោជន៍អីនឹងសម្បល់សនោះរូបស្អាតតែមាយាទមិនបានគេនឹងតេះដៀលកូនថាខ្លួនសដូចចានមាយាទមិនបានដូចឆ្កែក្រោមផ្ទះមិនខានឡើយទោះបីកូនមានរូបអាក្រក់ក៏ដោយតែកូនមានមាយាទល្អពងខ្ពស់ថ្លៃថ្នូរកូនចេះញញឹមដាក់អ្នកដទៃមិនឆ្មាំងឆ្មៃកូនចេះរុះរារាក់ទាក់រាប់អានញាតិមិត្តមិនវីរឹកប៉ុណ្ណឹងកូនក៏ក្លាយទៅជាមនុស្សតែស្អាតបាត់ទៅហើយណាកូនបើស្អាតតែម្យ៉ាងមិនទាន់គ្រប់គ្រាន់ទេតតែស្អាតទាំងកាយស្អាតទាំងវិចារស្អាតទាំងចិត្តទើបឈ្មោះថាជាមនុស្សស្អាតគ្រប់យ៉ាងគឺស្អាតហើយល្អទៀតស្អាតដោយកាយគឺមិនយកកាយទៅប្រព្រឹត្តបៀតបៀនជីវិតអ្នកដទៃមិនលួចទ្រព្យសម្បត្តិអ្នកដទៃនិងមិនដណ្ដើមភរិយាស្វាមីរបស់អ្នកដទៃដែលគេមានម្ចាស់ហួងហែងរក្សាស្អាតដោយវិចារគឺមិននិយាយភូតភរកុហកបោកប្រាស់មិននិយាយចាក់រុកអុចអាលឲ្យគេបែកគ្នាមិននិយាយញុះញង់ឲ្យគេឆ្លោះទាស់ទែងគ្នាមិននិយាយពាក្យរុះរាយឥតប្រយោជន៍មិននិយាយបញ្ចើចបញ្ចើជេរបញ្ចោលាបពណ៌គ្នាដោយប្រើប្រាស់អាវុធនិងវាចាស្អាតដល់ចិត្តគឺចិត្តមិនសម្លឹងរំពៃគិតចង់បានទ្រព្យរបស់គេមិនគិតចង់អាឃាតព្យាបាទគំនុំគុំគួនគេនឹងមានគំនិតយល់ដឹងល្អអាក្រក់បុណ្យបាបគុណទោសខ្ពស់ទាបជឿបុណ្យជឿបាបជឿកម្មជឿផលគឺជឿថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើបុណ្យបានបុណ្យធ្វើបាបគឺបានបាបទាំងអស់នេះហើយជាភាពស្អាតដែលកូនគួរប្រាថ្នាចង់បានរូបកាយកូនខ្មៅតែចិត្តកូនសរាងកូនមិនល្អតែរឹកកូនខ្ពស់ឈ្មោះកូនមិនល្បីតែស្ដីពិរោះមិនបានសម្រស់តែកិត្តិយសមាន